ចាប់ប្រិមត្តរដ្ឋសេគជនជាទីគោរពចាត់តឡៃតាកតងទៅនឹងសាលាសណ្ដោសាវីយេនៅក្នុងក្រុងស្រីសោភ័ណ្ឌនិងរូបចំណែកបណ្ដាបណ្ដាធនធានមនុស្សដ៏សំខាន់មួយទៀតនៅក្នុងខេត្តបន្ទាយមានជ័យមន្ត្រីជំនាញរដ្ឋបាលនិងម្ចាស់ជំនួយក៏ដូចជាអង្គការនៃដៃគូបានរំពឹងទុកថាសាលាសណ្ដោសាវីយេនៅក្នុងភូមិភ្នំបាក់សង្កាត់ទឹកថ្លាក្រុងស្រីសោភ័ណ្ឌខេត្តបន្ទាយមានជ័យនឹងបានរួមចំណែកបណ្ដាបណ្ដាធនធានមនុស្សដ៏សំខាន់មួយទៀតនៅកម្ពុជាចាស់អាដាមឈើចណាអភិបាលស្ដីទីខេត្តបន្ទាយមានជ័យក៏បាននិយាយនៅក្នុងពិធីសម្ពោធដែលឲ្យប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី2ខែធ្នូឆ្នាំ2017ថាអគារសិក្សា11ខ្នងស្មើទៅនឹង31បន្ទប់នៅក្នុងនោះមានបន្ទប់មហាសាល2និងសមិទ្ធផលជាច្រើនទៀតនៅក្នុងបរិវេណសាលាសដសាវីយេស្ថិតនៅក្នុងភូមិចាត់ភ្នំបាក់នៅក្នុងសង្កាត់ទឹកថ្លាក្រុងស្រីសោភ័ណ្ឌនេះគឺជាសមិទ្ធផលចាដធំថ្មីមួយទៀតបានពីសប្បុរសជននិងអង្គការជាដៃគូអភិវឌ្ឍនៃមិត្តបរទេសអាដាមក៏បានសង្ឃឹមជឿជាក់ថាសមិទ្ធផលនេះគឺនឹងទទួលបានចាចំណែកទៅដល់ការជួយទៅដល់កុមារនិងប្រជាសហគមន៍ទាំងមូលនៅក្នុងមូលដ្ឋានបានទទួលបានការសិក្សារៀនសូត្របណ្ដុះបណ្ដាលចំណេះជំនាញសម្រាប់អនាគតភ្លឺស្វាងរបស់ពួកគេស្របទៅតាមចាកោបំណងសហគមន៍គ្រឹះបរិបត្តិខាងកាតូលិកនៅក្នុងនិងក្រៅប្រទេសក៏ដូចជាគោលនយោបាយទៅលើវិស័យអប់រំចាក់ទៅលើរដ្ឋាភិបាលកម្ពុជាចាក់ដំចាក់ភៀងរោនយោប្រតិបត្តិចាក់សាលាសណ្ដោសាវីយេនៃអង្គការមេត្តាករណាក៏បាននិយាយថាអគារសិក្សា11ខ្នងស្មើទៅនឹង31បន្ទប់នៅក្នុងនោះគឺមានបន្ទប់មហាសាល2និងសមិទ្ធផលជាច្រើនទៀតនៅក្នុងប្រវេនសាលាសណ្ដោសាវីយេឬក៏សាលាយេស៊ូសាវីយេដើម្បីទទួលបានជាចាត់ទំនប់លិចទឹកភក់នៃព្រៃនិងការដាច់ស្រយាលជាងគេពីភូមិប៉ុន្តែពីឆ្នាំ2014មកដោយអំណរនិងអំណោយរាប់សែនដុល្លារសហរដ្ឋអាមេរិកពីព្រះជាម្ចាស់នៅក្រៅប្រទេសយើងក៏បានកសាងការចាក់ដីធ្វើរបងស្ថាបនាផ្លូវជីកស្រះដាំដើមឈើនិងផ្កាសួនបន្លែទីលានកីឡាអាកាសធំតូចដល់ប្រណិតឡើងពោលគឺឥឡូវខ្លាចទៅជាសាលារៀនស្របទៅតាមនិយមគ្រូកសិករតតសម័យផងដែរចាក់អាដាមហៀងស៊ីណេអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាតំណាងលោកបណ្ឌិតសុភាចារ្យហងជុនរងក៏បានអបអរសាទរនិងថ្លែងអំណរអគុណទៅដល់ថ្នាក់ដឹកនាំនិងលោកឪពុកអ្នកម្ដាយសាសនាគ្រឹះនិងសប្បុរសជនដែលបានប្ដូរផ្ដាំនិងបរិច្ចាគអំណោយនៃសេចក្តីល្អនេះមកជួយកសាងសមិទ្ធផលនិងបង្ហាត់បង្រៀនចាក់អប់រំទៅដល់ចាក់កូនចៅប្រជាពលរដ្ឋនៅតាមទីជនបទជាក្រុងនៅក្នុងក្រុងស្រីសោភ័ណ្ឌក៏ដូចជានៅខេត្តបន្ទាយមានជ័យនេះ។